ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមាន Xiaomi Note 10 មួយគ្រឿងដែលវាមានបញ្ហាជាប់ Google Account ហើយសម្រាប់ការដោះ Google Account របស់យើងគឺយើងធ្វើដោយដៃពុកម៉ែបងប្អូនគឺវាងាយស្រួលធ្វើមែនតើតោះឥឡូវយើងចូលទៅធ្វើទាំងអស់គ្នានេះយើងវាយកន្លែងនេះពុកម៉ែបងប្អូនយើងវាយ www.youtube.com ក្នុងហ្នឹងមកណាអាកន្លែងអ៊ីនធឺណិតយើងហ្នឹងពុកម៉ែបងប្អូនបោកមកកន្លែងហ្នឹងនឹងឃើញកន្លែងហ្នឹងព្រមមកយើងចុចលើវា2ដងយើងយកអានេះហើយបន្ទាប់មកគឺយើងយក message ណាយើងយក send បន្ទាប់មកទៅគឺយើងវាយមក1 2 3យើងចង់វាយលេខប៉ុន្មានក៏បានដែរកន្លែងហ្នឹងហើយយើងធ្វើការ send ទៅនេះយើងធ្វើការ send YouTube ហ្នឹងទៅបងប្អូនពេលដែលយើងធ្វើការ send YouTube ទៅយើងចុចឲ្យចេញ YouTube ចេះណាហើយយើងចុចលើ YouTube ហ្នឹងទៅវានឹងចេញbrowser ឲ្យបងប្អូនណាវានឹងចេញជ្រុំឲ្យដូចក្នុងវីដេអូនេះហើយបងប្អូននៅក្នុងនេះបងប្អូនវាយ website មួយដែលខ្ញុំដាក់ link នៅលើវីដេអូហ្នឹងបងប្អូនវាយតាមហ្នឹងមកហើយយើងចុចយក website ហ្នឹងមកហើយយើងចូលក្នុង setting បងប្អូនណាយើងចូលក្នុង setting អានេះគឺខ្ញុំច្រឡំវាចូលវាជ្រុលឡាយនេះ setting បងប្អូនគឺយើងចូលក្នុង setting យ៉ាងមកគឺយើងយកកន្លែងនេះបងប្អូនគឺយើងយកធ្វើការបើកឲ្យវាមានអានេះបងប្អូនបើកយ៉ាងមកនេះគឺវាមានរូបមនុស្សឆ្កាងដៃមួយនៅខាងគៀនញែងខាងស្ដាំខាងក្រោមហ្នឹងបងប្អូននេះយើងបើកមកធ្វើការបន្តបើកទៀតនេះបងប្អូននេះបើកឲ្យចាញ់អញ្ចឹងបងប្អូនហើយបន្តមកគឺយើងចូលទៅក្នុង App Store បងប្អូនណាបងប្អូនថយចាញ់អស់មកបន្តមកយើងធ្វើការចូលក្នុង App Store នេះអាកន្លែង App មកហើយបងប្អូនកន្លែងនេះ search មក Gmail មកណាចុចលើ Gmail មកបងប្អូន select ទៅ notification ណាហើយបន្តមកគឺយើងយកនេះណាបងប្អូនយកខាងក្រោមនេះហើយបន្តមកគឺយើងយកកន្លែងនេះហើយយកខាងក្រោមនេះមកនេះបងប្អូនវានឹងចាញ់បែបនេះបងប្អូនគ្រាន់តែវាយ DL ទៅកន្លែងហ្នឹងនេះអក្សរហ្នឹងបងប្អូនវាយ DL វាចាញ់ហើយយើងយកអាហ្នឹងមកបន្តមកយើងយកខាងលើនេះណាហើយបន្តមកគឺយើងយកអានេះណាបងប្អូនហើយយើងរងចាំទីសិនទៅពេលដែលវាចាញ់អញ្ចឹងបងប្អូនគឺបងប្អូនត្រូវនេះត្រូវ forget អានេះណាយើង forget អាហ្នឹងមួយហើយបន្តមកយើងថយហើយយើងយកខាងក្រោមនេះហើយយើងយក source អាហ្នឹងយកកន្លែងហ្នឹងបងប្អូនគឺយកទៅតាមវីដេអូហ្នឹងមកហើយបន្តមកគឺយើងរកប្រភព YouTube សុំទោសប្រភព Play Store ប្រភព Google Account ដែលវាពាក់ព័ន្ធហ្នឹងយើងធ្វើការ disable វាឲ្យអស់ណាឧទាហរណ៍ថាមិញហ្នឹងគឺវាពាក់ព័ន្ធជាមួយនឹងGmail ពាក់ព័ន្ធជាមួយនឹង account ណាហើយអញ្ចឹងយើងធ្វើការ disable វានេះ Play Store តែមិនមែនបើបងប្អូនយើង disable វាណានេះយើង disable អញ្ចឹងអស់មកហើយសម្រាប់Play Store disable ហើយ Google Service គឺយើង forget វាមួយបងប្អូនយើង forget ហើយចាំយើង disable ណានេះបន្ទាប់ពីពុកម៉ែបងប្អូន disable ប៉ុណ្ណឹងអស់ហើយពុកម៉ែបងប្អូនថយចេញឲ្យអស់ណាថយចេញឲ្យដល់មនុយដើមហ្នឹងមកពេលដែលពុកម៉ែបងប្អូនថយដល់មនុយដើមនេះណាកន្លែងនេះពុកម៉ែបងប្អូនចុច nick ទៅវិញទៅកន្លែងយើងចូលមកមុននឹងមិញហ្នឹងពេលដែលពុកម៉ែបងប្អូនចុច nick ទៅគឺវាកន្លែងនេះពុកម៉ែបងប្អូនកន្លែងហ្នឹងណាពេលពុកម៉ែបងប្អូនចុចកន្លែងហ្នឹងចុចឲ្យពុកម៉ែចុចធ្វើតាមវីដេអូហ្នឹងឲ្យលឿនចុចយូរទៅវាហ្នឹងបានហើយពុកម៉ែបងប្អូនតោះឥឡូវក្នុងវីដេអូនេះគឺខ្ញុំអត់កាត់ទេខ្លាចពុកម៉ែបងប្អូនថាមានការខ្លែងបន្លំមានអីណាអញ្ចឹងខ្ញុំនឹងដាក់clip វីដេអូនេះទៅរហូតហ្មងឲ្យពុកម៉ែបងប្អូនតាមដានមើលទៅគឺចុចម្ដងពីរដងហើយវាអត់សូវត្រូវណាពុកម៉ែបងប្អូនអញ្ចឹងទៀមទាឲ្យពុកម៉ែបងប្អូនចុចចេញចូលអញ្ចឹងរហូតវានឹងជាប់ចូលទៅឲ្យdisable Google ដែលយើងធ្វើការបិទវាមិញវាធ្វើឲ្យវាទេបើកមកវិញគឺយើងដោះបានហើយហ្នឹងហើយអាហ្នឹងរៀងយូរដែរអញ្ចឹងពុកម៉ែបងប្អូនតាមដានវីដេអូបន្តទៅទៀតទៅ
Nâng ai bụng mai bông nè khơi vậy đọc về cho vô tới về tranh dẫn hay dương vô cái lại nè máu dương in ball về vĩnh ok dẫn ca đông của gọi là khâu dưỡng cứ đầm nã ca từ một tia đáy bụng mai bông dẫn bụng mai bông cái lại nâng công lớn đó bụng mai bông về đài bụng mai bông đùm lớn cái lại nâng tới cứ về và còn nó cứ đọt bàn tê dẫn dương vừa từ tam video nâng tới về khác cứ dương thợ ca phở về liền tích đáy phù ấy về dương đọt đáy đáy bà sân đi dương prao praoឧបករណ៍ជំនួយដូចជាមាន tool សម្រាប់ដោះ Google account នេះគឺវាលឿនទេបងប្អូនអញ្ចឹងពេលដែលយើងដោះដោយដៃយើងគឺទៀមទេឲ្យយើងធ្វើអញ្ចឹងបងប្អូនគឺយើងត្រូវការភាពអត់ធ្មត់ត្រូវការពេលវេលាយូរដែរអញ្ចឹងនៅក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបងប្អូនជាចុងក្រោយកុំភ្លេចជួយចុច Subscribe នៅ Channel នេះមួយផង Follow Page Like Share ដើម្បីជួបគ្នានៅវីដេអូក្រោយៗទៀតអរគុណជំរាបលា